មុំផ្ទះរូបតលៃជ្រះយួរកងប្រដងហៀបប្រទេសរូបចលៃងាយយើប្រទេសម៉ង់វៀតណាមកងប្រទេសរូបវៀតណាមរកោប្រជិះអភិបណៃពនីនិមិត្តវាបិយុទ្ធហតរចកាទូឡា